គេញឆ្នាំមុនវាសង់ថ្មីយូរមកដាំផ្កាអញ្ចឹងចុះមកសាហ្មងអីធីរ៉ាចា៎នេះគឺសង់ថ្មីដែរចាំថ្ងៃសាឲ្យសាសាចាំសាចាំចាអូគេដាំផ្កាហ្នឹងមកដាំផ្កាមកផ្លើមកផ្លើបងមកផ្លើមកផ្លើសិនទៅជួអូមានពូមានគាត់មានពួនទៀតជាប់ហើយអូជាប់ហើយតោវាលោកផាទេបងខ្ញុំជិះរត់លើកលើបានណាខ្ញុំខ្ញុំទៅទៅទៅប៉ែនេះហ៎ប៉ែតាមលើក្រោយហ្នឹងបងណាបាទលើក្រោយបាទប៉ែកក្រោយបាទបើបាទតែឆ្វេងចៃចាំគេវងមូលគេធ្វើហើយចាំទៅមើលបាទហើយពុំសាងសង់បាទតែសៀមមានបំសកម្មបាទវាសាងសង់បាទបោះគេថាមលៀនមលៀនដុល្លារអូអាមលៀនដុល្លារបាទវងមូលហ្នឹងយើងទៅអត់វៀងទេមានផ្លូវក្រោមវងមូលហ្មងអូបាទដូចជនជនច្បាគេមួយបាទជនច្បាមួយនេះកូនថាទៅប៉ុតតែជាង3 10ឆ្នាំកូនប្រៃបន្តកូនដំរីណាមិនដឹងកូនដំរីរិចចាក់តាំងចាក់តាំងអត់ទេយេ11ទៀតកូនស្មៃយើងតាក់ស៊ីនេះខោគេកូនដំរីកូនដំរីបាទកន្លែងនេះកូនដំរីបាទប្រុងប៉ោយប៉ែអត់មែនទេប៉ោយប៉ែទេស្រុកអូជ្រៅស្រុកអូជ្រៅបាទហើយនេះស្រុកអូជ្រៅបាទតាំងពីប៉ោយប៉ែប៉ោយប៉ែក្នុងស្រុកអូជ្រៅដែរអាយ៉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 ាត្រៃដល់ស្រុកវិជ្រៀងរាល់ណាកញ្ញាតនជ្រៀងកន្លែងណាកញ្ញាជ្រៀងឃ្លានបាយហ្មងនេះផ្លូវជាតិលេខ6បាទលេខ6ណាលេខ6ទៅសៀមរាបបាទតែស្គីមកឆ្វេងមិញទៅបាយបាយបាទចុះគាត់ទៅទៅស្ដង់បាញ់នេះស្រួលហើយតាបងផ្លូវផ្លូវជាតិលេខ6ស្រួលហូតបាទតែខ្ញុំមកឆ្នាំលេខ5ហើយបាទក្រោយ2000ណានោះបបៃទៅជុំជីកានបានជុំជុំយើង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 ហូហាស្វាយស៊ីសផុនណានេះហើយនេះបងយើងទៅពេល30 35គីឡូទៀតយើងមកស្វាយអូខេបាទស្វាយស៊ីសផុនក្រុងស្រីសផុនស្រីសផុនណាសង្កាវណ្ណសារណាសង្កាអេរ៉ាវ៉ាហាស៊ីជីវ៉ាវ៉ាវណ្ណសារណាស្វាយសារណាជីវ៉ាវ៉ាណាជីវ៉ាវ៉ាណាំខ້ອຍមកហើយតាមពីតាណាដែរជុំដែរនឹងសិតដល់កោស្ដោលគឺមជួរសំដៅមកខែ10ហើយអានោះក្នុងអតីតភ្លើងនោះតែភ្លើងរត់ពីតោសាក់ទៅប៉ុយប៉ែតបាទចាំក្រោយភូមិនេះសើក្នុងអតីតភ្លើងវាស្រែបាទនេះនៅផ្លូវជាតិទី6ធ្វើដំណើរទៅសៀមរាបបងប្អូនបាទសៀមរាបចា៣4 10ដល់មានទៅចេញពីផ្លូវ59ចិត្តព្រំដែនថៃហ្នឹងបោះមកកូនដំរីសមួយមកយើងបាត់ស្ដាំទៅសៀមរាបមកយើងបាត់ឆ្វេងយើងទៅខេត្តប៉ោយប៉ែតព្រំដែនប៉ោយប៉ែតមេគូមានត្រង់ហ្នឹងបាទបាយខ្សែណាពូអត់បាយព្រិចហ្នឹងវាដូចក្មេងក្មេងម្នំពេញចេះពូនផោយ៉ាងនោះបាយដឹងហើយបាយចេះពូនក្មេងស្រុកនេះចេះពូនផោអីអត់ឆ្ងាញ់ប្រាប់អត់ឆ្ងាញ់អាសល់មកកសល់ប្រាប់ទៅសល់មកដូចនេះលោកទីអាគេមិនអានេះសល់អានេះថ្មីត្រាំអត់ទេអ្នកភូមិអ្នកស្រុកស្រែស្មោះត្រង់ត្រង់
ៃនោះមានទេតើយើងទៅញ៉ាំអាកន្លែងចាំឯងអាម៉ៃប្រអប់នៅមន់ស្រែហូបបាយឆ្ងាញ់មកឆ្ងាញ់អត់យកលុយបាទបាយអត់ទឹកលុយលោកគេគាត់តែបងនោះលោកបាយលោកដីឡើងថ្លៃនោះអូឡើងថ្លៃគេលុបប៉ុណ្ណឹងគេលុបបាទគេទៅសាលាខេត្តត្បូងឃុំនៅម្ដុំនោះអូជាមកពីចៅស្នាយឲ្យបាន100ឡានទៅមិនចិត្តទៅអូច្រើនយើងយកឲ្យយក VIP ចាំហ៎យើងយក VIP ម្ដងនេះអត់ទេអាកម្មមុនហ្នឹងយើងយក VIP មកកតុកមុនដឹងអីហ្នឹងអាហ្នឹង80បាទនេះបាត់តលហើយបាទអត់ទេអាខ្ញុំប្រាប់គេថាយកកតុកធម្មតាបាទ60ហ្មងអាខ្ញុំឲ្យវាយកកតុកធម្មតាតែបាត់សឹងថ្លៃតែភ្លេចសួរតម្លៃវាមិនថា60យកតែអាមួយអាយកតែមុនជិតដល់ជិតអាថោកថោកទីជាងហ្នឹងអត់ទេតែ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 ចាំឲ្យចង់នោះហ្នឹងហើយគេយកឲ្យហើយនេះយកឲ្យបាទនេះខ្ញុំប្រាប់វាយកទៅធម្មតាវាមិនសិនថ្លៃបាទកម្មិតយកទៅវាយក VIP ហ្នឹងថ្លៃចាំ80ដុល្លារសន្តិជាសុំបាយមកតោដូចគេមានចាហាល់បក់មកគេបងបាទអាតុកតុកបាទនេះបងផ្លូវក្បាត់ព្រំដែនមួយទៅឆ្វេងបាទឆ្វេងអាមួយខាងក្រោយនោះក្បាត់ព្រំដែនឆ្វេងទៅឆ្វេងទៅព្រំដែនចា៎អត់ទេឯងទៅបន្ទប់នេះតើអង្គ3ជាន់បឹង9នេះគេហៅនិមិត្តតែនេះអូនិមិត្តហ្នឹងបាទផ្សារនិមិត្តហ្នឹងគេជួយអសិនសីសមុទ្រជៀងគាត់ទីក្រុងទេនិមិត្តនេះនោះអូគេបាទផ្សារនិមិត្តហ្នឹងឡោមឡោមមួយដល់មួយណាបាទស្ទីមខូនទៅអឺអ្នកស្រុកនឹងចេញមកតាមបាយលក់សត្វតាថៃថៃពួកថៃគេហៅថៃភ្នំបាក់ណាបាទអឺលក់បាយដាច់ហើយឡានរហូតដល់ស្វាយសងឲ្យទុកចោលនេះមកស្ដាយដល់ហ្នឹងទៅបងមហាឈីឡៃម៉ៃតាមមកណាចាប់ចាំយើងដើរមកពុកផាត់សិនចាក់រីទៅថៃឡងតាមអកាសមក
มาได้บ้านหอยเด็ดเด็ดจะตอบทุกคนនំដងរែកនៅមុខទៀតចិត្តសៀមរាបហ្នឹងនំដងរែកយើងចូលទៅពីសៀមរាបទៅអាចពីស្វាយទៅថាជា20គីឡូអា30គីឡូមានផ្លូវមួយលាក់តាក់ទៅវាឡើងទៅភ្នំស្រុកហ្មងបាទភ្នំស្រុកអានឹងទៅភ្នំដងរែកដែរអត់ទេកាលនោះជំនាន់ហ្នឹងពួកថៃដឹកខ្ញុំចុះពីជំរំដងច័ន្ទមកវិញតាតាឡូនេះថៃទម្លាក់មកវិញបាទខ្ញុំតាតាឡូនេះបាទទៅទៅភ្នំធំហ្នឹងបាទដល់ប្រហែលខែក៏នៅអូម៉ែខែជាងបានដល់មកខែជាងដល់ក្នុងហើមជើងហើយវាយកយើងទីជំរំនេះទៅដឹកតម្លាក់ចាក់ចោលជំរំនេះមកវិញគ្នាដូចជាមួយអ៊ីអ៊ីអ៊ីហងហ្នឹងហើយបាទអូឡងហងមកទៅដល់មិនតិចណាពីភ្នំដងរែកមកដល់ភ្នំទុយមុំធំជំនាន់ហ្នឹងអូនោះរួចតែមីបងអូនខ្ញុំមកគ្រួសារនេះទៅមកចិត្តបានវាទៅបាយឡើងមកខែងាត់ហើយធ្វើមិនញ៉ាំតាមខែជាងសុំទឹកសុំបាយគេតាមផ្លូវហ្នឹងកូនរកចាំគេបានហើយបានទៅហ៊ានយួនឲ្យម្សៅមីយើងលុញធ្វើស្ងោកុំបានទៅហ៊ានយួនទេយើងនិយាយកុំភ្លេចគុណគេបាទបានបានឲ្យពោតក្រហមយើងគេកិនហើយឲ្យយើងមកងាស់ទៅបាទឲ្យទៅលោកមកមីយើងលុញទៅបែអស័យដុករុកកណ្ដាលទៅបាទយួនវាផ្ដាល់ទៅហ៊ានវាមិនហ៊ានដឹកយើងទេហ្នឹងហើយវាដឹកទៅហ៊ានគ្នាវាឡានបើវាឃើញយើងដើរវាណិតវាឲ្យម្សៅមីម្សៅវាលុញហូបទៅចំឡងយើងពីត្រើយមកខាងមកឆ្លងអាភ្នំស្ទឹងសែនខ្ញុំទៅណាបាទខ្ញុំធំអូសាពីខំឯងមកវាឃើញយើងចាស់ចាយអូវាណិតយើងណាទៅយីអីទៅហ៊ានវៀតណាមងាប់ស្ទើរទេអូសុខគេនោះពួកហ៊ានវៀតណាមតែនោះវាចិត្តស្លោដែរបាទចិត្តអតើពួកនោះមានធ្វើបាបឲ្យយើងវាស្លាប់យើងស្លាប់អស់ហើយបងអើយស្លាប់តែបាយក្រហមអូអឡូវទៅដល់ស្វាយហើយយកដៃព្រំដែនធ្វើម៉េចដល់ស្វាយហើយត្រង់ស្រីសំខាន់ចាតែពីគូប៉ែតមកអើចេញខាងបាលែនមកអូរត់តាំងពីមិនទឹកមុនហើយដល់ណៃស្រីសំខាន់ណាបាទបាទខ្ញុំជាងឯណែនេះខ្ញុំមិនខ្ញុំឯងខ្ញុំបាក់ខ្ញុំជាងហ្នឹងខ្ញុំមិនបាទហើយខ្ញុំរៀបមកពីខ្ញុំខ្ញុំធំហ្នឹងឯងមិនជាងដូចជាងផ្ទះម៉ែហ្នឹងជាងរៀបហ្នឹងឆ្លងមកហ្នឹងឯងខ្ញុំជាងហ្នឹងឯងហ្នឹងឯងបិហ៊ានអូយស្អាតដល់បិហ៊ានមួយកលើហ្នឹងដល់ខ្ញុំហ្នឹងលោកវិហារវត្តយីដាល់ធ្វើមិនបន្តលើងស្អាតណាសកលសកលស្អាតណាអូធំណាស់ធំណាស់នឹងជាងមកខ្ញុំអាចដល់ពេញវិញខ្ញុំជាងខ្ញុំជាងនៅនេះដល់ទៅចូលទៅបានតែចូលបន្ទប់ទឹកហ្នឹងហើយធំយើងដើរកាត់ឥឡូវពូឆាយឥឡូវមិនចាំងហ្នឹងមនុស្សចាំងហ្នឹងគុណមួយយាយផាន់លីអាមានវត្តណាវត្តនេះណាពូអត់មកឲ្យតិចចាំតិចទៀតបងដល់មុខទីទៀតដល់ឡាបាឡាកន្លែងហ្នឹងអូកន្លែងយើងជប់លើមុននេះអូតតតជុំសៀមបាយដឹងឃើញនោះភ្នំនោះវត្តលើភ្នំកំពូលភ្នំហ្នឹងវត្តលើភ្នំកំពូលល្អណាស់ហ្នឹងអានោះបានជូអូសាឡោចាំមកលកចាំតែលេងលើកំពង់សង់ហ្នឹងហើយអើគេកំពង់សង់ហ៎បាទហ្នឹងកំពង់សង់ហីថាឡើងឡានទៅដល់ហ៎បាទមានផ្លូវទៅឡើងហ្នឹងហើយបិទពេញបុកណាស់ហ្នឹងឯងដៃបាន7ទៅស្រុកស្រីសុផនបាទជុំប្រាំទុកទឹកនៅអូជលីឋានកាយព្រឹកមិនតែអត់ញ៉ាំបាយទេព្រោះអីអត់ទាន់ឃ្លីនខ្ញុំទិញប្រហុកហ្នឹងហើយត្រង់មកមកដល់ខុសពីចន្លោះជាងហើយដាច់ស្រីសុផនអ្នកមកចូលចិត្តញ៉ាំអឺថាច្រោះកូនខំជួយសុខ
chơn ăn chăng cũng miến à mà tư tiên nắng nhẹ nơi nắng á tay tay nhẹ nằm co nó tay tay nhẹ do sắt tay tay mà mình mình do bằng kia đi do tay mà không nhom tạt bao man cả lo bao man cả lo không biết mình thông khơn cả pi biết nó yên nhẹ nắng không miến đây chăm ăn nhom là lớn nhom phải cả pi tinh tập bát thay thì dân chua mà cha thay nó sập mát còn nhom tinh là bát thay đây thay nó sẽ nơi nó tinh chăng nữa là bát thay có pi cái chân nhẹ nhàng nó thôi mà Thank you.
ថៃបាទស្វាយស៊ីសុខស្វាយស៊ីសុខយ៉ាងពីថៃមានស៊ីសុខស៊ីសុខមានតាក្រៃតាក្រៃលុយបៀគ្នាវាអូដល់អត់កោធ្វើមកចាប់ញ៉ាំផងចាប់ញ៉ាំវាស្រែស្រលទុំអូស្អាតណាស់ស្រែនអ្នកគេអាម៉ាណាកូនគាត់ទិញអាខោកបយគេកាត់ផោងជើងមួយសិប300ដុល្លារគាត់យកទៅចាប់យកទៅដេប៉ះគ្នានេះមកវាខឹងអើយខឹងខោកបយមួយ300-400ដុល្លារស្មើនឹងលហែកយល់លហែកតាប៉ុនម៉ូតគេម៉ូតលហែកជង្គង់លហែកអីល្អមើលហីទិញខោលហែកគេហីគាត់បោកបោកគាត់ថាចានេះមានអីបើទិញខោលហែកអាលហែកអាមួយទៅទីបោះចោលក៏ខ្លួនប៉ះទាំងអស់ដល់នេះមកវិញហូចទៅខោអញទៅចិត្តដល់ចិត្តចាអញទៅខោលហែកទៅធ្វើការខ្លួនមួយក៏គេលីចាចាស្អាតបងអូនស្អាតដល់ហើយណាគ្នានេះមានទឹកណាស់ធ្វើស្រែឡើងខៀវឡើងទុំមកហ្មងតែប៉ះគេលហើយគេមានលហើយគេលហើយទឹកផ្លូវគេណាស់ចាខ្ញុំមកបាជកគេណាស់ឡាយសំខាន់គូខោខាងមុខនេះគេស្អាតស្រីហើយគេណាស់ចាបាយនៅនេះចំណរប៉ុតអរប៉ុតនៅជើងក្នុងនេះបាទម្ដាយខ្ញុំនេះខ្លួនទៅគាត់នៅជើងក្នុងនេះអូហើយធ្វើដល់ពីចរន្តហ្នឹងមិនដែរនៅធ្វើស្រែធ្វើអីវិញឲ្យឆ្អែតតែអូឆ្អែតអីបងអូអីអើប៉ុតខ្ញុំនៅតាមប្រតិបត្តិដែរនៅក្នុងទីម្ដេចមានឆ្អែតតែធ្វើស្រែចំខ្លួនបាយធ្វើទៅទៅសុំចិត្តដល់ឲ្យបងនឹងទៅចិត្តទៅចិត្តដល់បាយទៅបាទឬពុតដូរគ្នាបាត់ឡើងដឹងយ៉ាងតិចគឺបាភូមិនឹងគឺ5អ្នក10អ្នក5អ្នក10អ្នកស្លាប់ហ្នឹងបងបាទហើមតែដល់ស្លាប់លំអត់បាយហ្មងបាទហើមឡើងដល់ហើមឡើងថ្លាណាបាទអញ្ចឹងយ៉ាងនេះជំងឺនឹងមកកណ្ដាលអត់ទេជំងឺនឹងមកពីយើងអត់យើងចេះតែបេះបន្លែអីយកមកស្ងោហត់ទឹកហ្នឹងបាទការជិះតម្បៅរបស់ខ្លួនបាទបន្លែអីស្អីស្អីចេះតែបងបាទតែឃើញណាមួយអត់បិលទៀតសាបបាទបាទសាបយើងខំជិះទៅជើងភ្នំនេះស្ដាប់ដៃនេះបងអ្ហាបាទបងចៃនៅចំណាត់ដល់ជើងភ្នំនេះស្ដាប់ដៃនេះទៅយោបងទៀតយោនេះបាទជើងភ្នំយោអឺដល់ហើយខ្ញុំស្ឡាប់នេះយកមកកប់នៅជើងភ្លៀននេះក៏ដងបាទទៅបងនៅគាត់ដែរធ្លាប់រស់នៅបបាក់វេទនាដល់មកឃើញវិញដូចមានអារម្មណ៍ក្តៅក្រហាយមកបងណាជីចិត្តមកណាអត់ស្រាយឥឡូវអ
ាញ់ស្រុកក្រឡាញ់ខេត្តសៀមរាបនេះទីខ្ញុំថាមួនអត់ទិញអាដាក់កាយទូទូញ៉ាំមិនឆ្ងាញ់អាធំធំអត់ឆ្ងាញ់ទេយើងហៅផ្លែហៅស្រុកស្រុកគេលក់ខុសគ្នាបាទអូនទៅមកថាស្អីនេះនេះនេះរបស់នេះអីរបស់នេះនំអូអានំពងនោះហ៎អូអាស្គរនេះហ៎អូនឹងថាខាងនួនឡានអាជូអូស្ទឹកយាយចែអញ្ចឹងណាដើរ30000យ៉ាទូទីកន្លងទៅនៅយកហីនៅវិញហ៎អញ្ចឹងគាត់ឲ្យខ្ញុំនេះថាឲ្យលុយហើយឲ្យហើយឲ្យហើយបាទបាទគាត់ឲ្យឲ្យគាត់ទៀតទៅឲ្យនេះគាត់អានេះខ្ញុំទៅមុខទីញនៅមុខហ្នឹងទូទីគាត់អូឡាយកឹកស្វាយនេះ2ជួយកឹកស្វាយម៉ានេះស្វាយយេចែកកឹកស្វាយម៉ានេះពួកខ្ញុំកឹកស្វាយចែកទៅខាងសួរយើងឆ្ងាញ់ឯងឆ្ងាញ់ទេបងនេះស្វាយគេនេះតើល្មៀតបងតើល្មៀតខ្ញុំក្អូបល្អណាពេញអីពេញទៅខ្ញុំពេញតែស្វាយមិញគិតលុយឲ្យអស់បងម៉ែមិញលុយគិតអស់នៅម៉ែទៅស្វាយគាត់នៅស្បែកនេះទីទីងមើលណាអូយទេទៅកំពុងតែចាស់ញៀនតាញៀនជើងណាគុំបាទថាទេខ្ញុំថាកំងយក10ធុងមកទេចែអើយដឹងបាន5ធុងទេតែមិនអត់បានទេប្រយ័ត្នដាច់មួយអូយចែគុំថាចុះធ្វើតាមទៀតនំហ្នឹងហ៎ចាធ្វើខ្ញុំយកឲ្យកោសាខ្ញុំបាន7 8 5 5ហ៎អេច្រើនជាង5បាទខ្ញុំគិតឃើញខ្ញុំឲ្យយកមិនណាគេនោះនេះនំស្អីគេអានោះនំខ្ញីយោអូមានជាតិខ្ញីហ៎អូខ្ញុំទេនំនេះនំខ្ញីនំយោអូខ្វាគេធ្វើរៀងដូចខ្ញីចាខ្ញុំទៅខ្លួនអត់មានទៅគេខ្ញុំអត់ឈ្មោះអានេះព្រោះអានេះគេខឹងគីឡូលើខ្លួនស្អីគេគេឈ្មោះដូចដូចពេជ្រដូចឆ្ងាញ់ដូចដូងអាហ្នឹងចាខ្ទិះដូងពងមាន់អូអានេះអត់ដាក់ដូងទេនំនេះត្រូវដូងមាន់អានេះចាចាទៅចាប់មកនំនេះឆ្ងាញ់នំនេះប្រើនំនេះដូចតំទីចម្លែកចម្លែកឃើញចាអានេះនំងោដូងហ៎ចាយកមួយមកពីម៉ាឡេពុំណាមិនដែរយកមួយមកចាប់មកអូនំច្រាមកនេះរូបបែបយ៉ាងមួយមែនអូណាប្រើធ្វើអានញ៉ាំឆ្ងាញ់ it's good but it's just plain ឆ្ងាញ់ដល់ coconut or sugar ប្រឹកមិញឯងដេកលឺឬតែគេល្អមដើមលក់ដើមលក់ដើមអេនំនេះណាពុំនោះគួយខ្ញុំវាខ្វិនជើងទៅទិញពុំម៉ាឡេ150ដុល្លារយកមកធ្វើអូយកពុំសិនពុំពីប្រទេសម៉ាឡេចាពីប្រទេសម៉ាឡេហើយវាគ្រៀងយើងចាំវាអត់អុយដាក់ពុំមិនច្រើនអស់ខ្មែរយើងយើងដាក់ពុំមិនច្រើនហើយពុំទីពុំមិនក៏បានពុំទីក៏បានអញ្ចឹងនំនេះមិននំខ្មែរយើងនំសាសម៉ាឡេនំខ្មែរយើងព្រោះតែពុំរបស់គេខ្មែរយើងធ្វើអូអូខេយើងអត់មានពុំឥឡូវខ្មែរយើងចេះធ្វើពុំមកយកចូលមកយកចូលមកហើយណាដាក់ដូងឲ្យនេះដូងទីអរគុណអរគុណចុះស្អីទៀតមើលនេះបាយហ្នឹងអត់ទេគាត់ថាពុំយកមកពីពុំបោះសាសម៉ាឡេអានេះល្អហើយកូនក្មួយគាត់នឹងពីកាជើងទៅគាត់បោះធ្វើនំលក់ជួយកាច់ជួយកាច់នោះនេះដូចឆ្ងាញ់មកគេអូតែមិនងាយមិននាយទៅណាណាអាហ្នឹងម៉េចនេះស្រួយឆ្ងាញ់មកគេតែមួយគាត់អើថ្មីថ្មីដល់ហើយនេះបាទថ្មីយ៉ាងឯងអានំម៉ាឡេគេហ្នឹងបងនេះវាស្អាតតិចមើលមានដូងមានល្ងអត់សូវផ្អែមកន្លែងណាបងមកកន្លែងណាបងស្អីទៀតអូនោះកន្លែងមកទិញអីបងនិយាយថាអីមើលម្នាក់នោះម្នាក់ឯងក៏ជួយទិញអីមែននេះអីមើលនេះបានឲ្យទៅជួយទិញមកទៅមានកាហ្វេនេះអីអត់ទៅទៅមកទៀតទៅមកទៀតហ៎
ហ្មងហ្នឹងខ្ញុំទិញក្រោយនេះមក 5,000 តា 5,000 ណាហើយមកគេដែរទៅបដងទីហ្មងហ្នឹងអូនតែហ្នឹងឯងតែចតអត់ការទេបងតាហ្នឹងដល់មុខចតមុខហ្នឹងឯងបេងឡានហ្នឹងចាយ៉ាចតមុខអូយ៉ាឈឹកនៅកន្លែងនេះនេះចាំមិនថាមកពេលចេះចំណាំមួយណាមួយណាបើដូចគ្នានឹងអស់ហើយគោបាយគឺឈុំឡេះមិនបង្ខំលក់ហ៎នោះមកនោះតាមកមកនេះចុះចុះចុះបដោចុះចិត្តចុះរត់ទៅនេះខ្ញុំកាយញ៉ាំនេះចរិតបងប្អូនទៅកាចរិតនេះគុំចរិតពេញកលានណាបាទយកចេះមកយកហ៎យកមកកំប៉ុងមកចឹងយកមកកំប៉ុងអូនកំប៉ុងម៉ានមកកំប៉ុង 30,000 ណាមកកំប៉ុង 3,000 អូ 3,000 មិញមិនថា 30,000 ឲ្យ 30,000 បារ៉ៃមិញអត់ទេខុសរបៀប 2,500 ដាក់ 2,000 មកជួយចេញកន្លែងមួយមកចាយលុយណាផងបាទមួយទេមកស្រាប់បោះជើងទៅចោលអ្នកកំប៉ុងអមអ្នកមកកំប៉ុងអូនយកតែមកចំណាយនេះចាចំណាយអ្នកកំប៉ុងហ្នឹងនេះយកយកទៅទឹកថាយក2បាទយកអានេះ2ហ្នឹងនេះមកអានោះមកកំប៉ុងកំប៉ុងបានលើសហើយអត់ត្រូវឲ្យ5,000អូទេលើសហើយបងយកទេ5,000បងយក2ផងណាចាំដាក់ថងសេទេបងបាទងាប់ហើយយកនេះចរិតកាយពោះខ្ញុំងាប់ហើយបានខងយ៉ាងនេះតែក្រមមកមកមួយទៀតហើយមួយទៀតហើយជួយឯនេះផាមកពូចាអានេះចម្រិតមែនអានេះសម្បូរចម្រិតតានេះ3ចាដល់អត់ខ្ញុំខងហើយបងហើយឃើញញ៉ាំមិនអស់កូនខងហើយនេះចាំមើលយកទៀតយករ៉ាត់យកមកយកហើយបានហើយមកដល់នេះសម្បូរចម្រិតហើយចាមួយទៅបងជួយមួយទៅមួយទៅបាមួយទៅ25ខំម៉ាន25នេះមិនដូចជួយមកគុំទៀតណានេះនេះម៉ៃផងនេះឲ្យហ្វ្រីហ៎ទេឲ្យហ្វ្រីហ៎ហ្វ្រីទេគាត់ថាអត់ទេអត់ហ្នឹងគាត់មានឯហ្វ្រីគាត់ដឹងថាគាត់ដឹងថាគាត់ដឹងថាគេអូសិនចរិតសិនចរិតថ្ងៃនេះដល់ហើយចរិតអរគុណច្រើនចាសុំថងធំមួយមកច្រកមកថងចូលនេះអត់មានមានអ្នកកលានអញសុំមួយមកអញអូអ្នកសុំសុំថងគាត់មានជួយទិញកលានគាត់ទេសាជួយទិញកលានមកខាងទៀតបាក់ប្រអត់ទៅដល់ផងយកយកកលានទី2នោះបងយកទៅកលានទី2ណាឲ្យថងវិញខ្ញុំថងខ្ញុំគាត់ឲ្យថង2មិញខ្ញុំចាចាបាយបាទខ្ញុំបានមក2បានហ៎កណ្ដេះអូអូអូពី 5,000 មកអូនចាទុយនេះពីម៉ានខ្ញុំអត់ 3,000 3,000 មួយ 5,000 ដាក់ចេះបងអស់ម៉ានណាអស់ 8,000 អស់ 8,000 ណាគាត់ចែកគ្នាចាចាអូខេអរគុណច្រើនអរគុណធំធំអត់ទេច្រើនជើងខ្ញុំដៃញ៉ាំមកឲ្យខ្ញុំញ៉ាំមិនច្រើនបាទមិនញ៉ាំលុយពីគាត់អូថ្ងៃថ្ងៃបងឆ្ងាញ់ឆ្ងាញ់ហ្នឹងឆ្ងាញ់ឆ្ងាញ់ឡានចាំដល់ទៀតអេចាំដល់ទៀតចាំដល់ទៀតទៅបងហើយថ្ងៃឲ្យសំខាន់ទៅខាងទៅមកទៀតបងទៅនេះនេះសម្រាប់បងដាវីតបាទចើញចើញអានពេលថ្ងៃនេះបងឆាយឲ្យប្រាំប្រាំថងប្រាំប៉ុងអូយអរគុណសុខសប្បាយពួកយើងណាស់ជំរាបបងបាទអើនៅវាស្រែសបោចរិតខែនេះនោះមិននំក៏ឡងមកជួឡានមកពីក្រោយមួយទៀតណាឡានធំឡាននឹងមកដឹកចរិតនេះវាទៅបរាំងដែរណាគាត់យកទៅបរាំងចាជួធម្មតា30នេះមកដឹកនេះ1 ដុល្លារតែ2ហ្នឹងយកចោលទៅទីនោះតែ2ហ្នឹងបងមួយ